ធ្វើឆាប់ទៅទៅទៅអូយក៏ហូមហើយអាចដល់ខ្លួនរបស់សំបងមកមានណាបាទមកទៅធ្វើឆាប់បាត់ទៀតគាត់មួយចូលគាត់នេះខំអត់មានបាត់ជួយបាត់បាត់ទៀតគាត់នោះអត់មានទឹកណាចាំទៅឲ្យឆ្លៃស្គាល់អីចាទៅឲ្យតាមរីលោកអាយណាស្មើជារងទៅណាអសោបាទសូមរំឆាយបាទមើលតាមកលឿនតាមមុខតាមផងបាទកិត្តិយសបាទសម្រាប់ខ្លួនឯងតឡប់ប្រវិញបន្តពីទទួលរងបរាជ័យជាសម្បត្តិរបស់ទៅនេះបាទលើកត្រូវជួបជាមួយនឹងបារាកូននេះមួយបាទបាក់បែកនេះទេបាទខុសគ្នាត្រឹមតែមួយឆ្នាំតាមរបស់ហើយបាទពិសោធន៍មកគួនក៏ទៅលើកមកខ្លាំងនេះដែរបាទលើកក្រុមបងគោលក្រហមមកយើងកំពុងតែស្វាគមន៍គ្រូតាមប្រវិញហៅថាអត្រីសំបញ្ញទី1បាទយើងពីកាប់គួរទៅគូទី5ដែលបើយើងនិយាយពីកាប់គួរលក្ខណៈមិនធម្មតាគឺគូទី1បាត់មួយបងគោលក្រហមណាស់ដែរសំឆៃបងគោលគៀវដែរកាប់គួរនឹងលក្ខណៈបរិបត្តិទេទុកវាទៅជុំតែជើងបងនេះបញ្ចាំល្អពីបាត់ហឹងបើដល់ចូលសាយថ្មីទៅខាងក្រោមនឹងសុខគាត់ក៏ឡោះវិញគ្រប់គ្រប់ទៅចាក់ចូលពីអ្នកបាមួយនឹងបានល្អទៅស្ដាប់ខាងទៅបើមើលទៅដំណើរចូលខ្ញុំមានជាម្ចាស់បាត់ទឹកដីដូចជាម្ចាស់អ្នកអរសាទៅដល់បង្គុតក្បែរបាយម្លាយបាត់មើលទាត់បន្តអូកណ្ដាលក៏មានបញ្ហាទាត់គោលមួយមួយខ្លាច់ក៏ត្រឡប់វិញចូលបាត់របស់បានទៀតបាទទៅទីបាត់ទៅបងអាយបាត់ទៅថាអាយមកបន្តទេបាត់ខ្ញុំមកវាយទៅទេបាទហើយពីបាត់ទៅថាខ្ញុំមកវាយទៅទៅបាទព្រះខោគឺសុទ្ធតែខ្លាច់ក៏ត្រឡប់វិញចូលបាត់របស់បានទៀតបាទទៅតាមចូលចូលខាងក្រៅមួយសិនក៏ត្រឡប់វិញចូលបាត់បាត់មើលបាត់បាត់ហើយបាទទៅនេះបាទមិនជាបញ្ហាទាត់ត្រឡប់វិញចូលបាត់ហើយព្រះខោមិនអាចបង្កាត់ចាមួយជើងវាសុទ្ធតែខ្វាច់ត្រឡប់ល្អទេបងប្អូនកថាបាយបាយមែនទេដែលកឡាក៏មកជិះខោវិញឥឡូវលោកអាចារ្យមកលោកក៏មកនិយាយលើកទី1ខ្ញុំចង់ហៅលោកពីមកមកជាណាបាទបាទខ្ញុំធ្វើស្ដាប់ទៅបងប្អូនគាត់មួយចូលគាត់មានខោអាចារ្យបាយហើយបាទមើលតាទៅទីណាទេអរឡាយបាទទីទីចូលអត់ទៅចាក់ជឿទៅបាទទីចូលចាក់ក្លងវិញចេញពីសោកចាញ់វិឆ័យក៏បង្កាយបាទទីទីទីលោកអាចារ្យមកដល់លោកបង្វាយមកហើយអាចូលយកមកដែរអូមកពីបងណាជួយស្ដាប់តោះពីបងនឹងកុំឡងវិញនោះគាត់ទៅចាក់ចូលបងខ្លួនជាក់តោះមួយទៅបើសុំឆៃគាត់គេសុំឆៃឡងវិញសុំឆៃតែមិនរីបរោលើកែងមិនរីមិនដែរអត់ពីបងណាជួយស្ដាប់អត់ទៅចូលអូយក៏ហូមហើយអាចដល់ខ្លួនបើសុំឆៃបាទអ្នកតែសោះសោះចូលតែពីបីក៏ព្រឺក៏ហូមហើយបងខ្លួនណាចូលណោបងប្អូនអរគុណចាប់ទៅឆ្វាយមកហើយខ្ញុំមកចាក់ទៅគុកគុកយឹកបើទៅបាត់ទៅហើយអោទៅអុកទៅឡើងវិញទៅសំឆៃអោចូលទៅនេះលោកអាចារ្យក៏លោកបង្វាយដែរចាចាំចាទឹកទី1ហាក់បីដូចជាមិនតក្តៅទៅទេសម្រាប់ប្រាក់ក្នុងទាំង2ទៅណាបើទឹកទី2ខែព្រឹកទៅទៅណាបើជាចូលទៅសិនតូនចូលបាក់បាក់មករួចរកខាត់តូនស្មានអូយខ្ញុំមកចាប់នេះទឹកទី1ហើយអូស្រាប់ជាពលតំណាងគីសរួមជាមុំតំរោតាមបុកឡាំងត្រជាបុកកអាយើងទើបបាទឥឡូវក៏មានចាក់ជួយខ្ញុំបាទមើលតើចូលឲ្យទៅពីអត់មានទុកសំចៃនេះទុកអត់បានសិនបុកឡាំងចូលមកបើសោះ
បាយនឹងកំពុងសំឆៃបាយបាយយ៉ាងឆៃបាត់ទូទាំងនៅរូបមកចាំរលីបាត់ទូតានឹងជួយកាត់អង្គគុំចាក់ជើងចូលគុំទឹកអត់ព្រៀតខ្លាញ់នឹងទឹកក៏តែមកទៅជាបណាទីទៅមកអូយអបញ្ញាជួយស្ដាំទៅនេះបាត់ទូរលីជួយស្ដាប់ជួយកាត់ចាក់គុំចាក់គុំនេះអូយពេញពេញអស់ម្ល៉េះលើទីបាយហើយបានតាំងអង្គរខាងនេះវៃបោបោសោជ័យតតៃចិត្តបាញ់មកមកមានតែឡាណាជួយតាំងបាត់លើបានមកពីតកណាត់ចូលទៅដល់វៃជួយស្នាមអាយ៉ាគេមកដល់រឿងនេះអាយ៉ាណាស្រលងងួយណាអស Bạn đã được hỏi ra, được không có bỏ, được không có một tiết quạt với bạn tôi chơi sáng đá. Bạn thì có tiết chơi sáng đưa ra những cái gì ta đẹp hạ kê. Ở lại đây là một bạn kết quả, các bạn chơi một cái gì? Trong càng không được đó. Bà xôn, chúng mình chung tục hình chung là bạn chơi sáng ở xa này cùng đi. Ông con thiêu, bà buôn. បានអរគុណសម្រាប់ពីដូចនេះគណៈកម្មការខ្ញុំសូមមិនប្រកាសថាអរជូនទេបាទសូមអរគុណ